ន់រៀលតែប៉ុណ្ណោះសូមអញ្ជើញទិញសូមអញ្ជើញទិញសូមជម្រាបសួរបងប្អូនអង្គភូមិតាយើងខ្ញុំមានលក់ផលិតផលល្អៗមកពីប្រទេស